សួស្តីសួស្តីបងអឺចេះភាសាខ្មែរចេះទីទីមកមកស្រុកខ្មែរប្រហែលឆ្នាំហើយ3ឆ្នាំ3ឆ្នាំនិយាយបាន3ម៉ាត់នៅប៉ុន្តែមើលដូចនេះបានច្រើនហើយរងថ្ងៃជីជីជនជាតិអីគេប្រកបអឺខ្ញុំជនជាតិសេកគឺអស់មកសេកគេកសេកគេកអូជនជាតិសេកគអឺហើយចុះប៉ាម៉ាក់គាត់ជនជាតិសេកគដូចគ្នាអឺប៉ាខ្ញុំជនជាតិអេស៊ីបប៉ាអេស៊ីបប៉ាខ្ញុំជនជាតិសេកគហើយយើងដល់ពេលប៉ាអេស៊ីបម៉ាក់ឆេកូកូនមកឆេកគេឆេសេអីរងឯងធ្វើការណាត្រង់នេះបរិញ្ញាបត្ររមអូរមក្នុងអូខេរបាំនេះគេហ្នឹងគេនេះគេហៅរបាំបាល់ពស់អូបាល់ពស់ហ่ะហើយឃើញរមឯងគឺល្អគឺជាសាច់រឿងមួយក្នុងរឿងភូមិអត់មនុស្សអត់មនុស្សអត់មនុស្សគ្នានេះហើយទីលើកទី1ដែលបានមកថតនៅក្នុងរឿងនេះណាមានមានគេថតហៅថតមុនមកទេអត់មកអត់ដែរនេះរឿងទី1ហើយក៏ជាផលិតកម្មដែលធ្វើថតរឿងនេះមួយដែរដែល picture ទី1អូខេហើយអាយុប៉ុន្មានហើយខ្ញុំ27 27ឆ្នាំទៅផ្នែកបានច្រើនតាគាត់ថានិយាយអត់ខិតក្បាស់ខ្ញុំបានរៀនពីខៃបងអូបានរៀនទៀតបានរៀនភាសាខ្មែរទៀតហ្នឹងហើយយើងនៅនេះយើងរៀនភាសាខ្មែរគឺល្អតួយើងតាក់ទៅថាមានប្រុសឬមួយក៏អ្នកណាគេថាគេចង់ខ្លួនឯងគេចង់ទេទៅឯងនិយាយខ្លះបានគេថានេះមនុស្សបងអញ្ចឹងអត់ចេះភាសាបរទេសអត់មួយម៉ាត់មិនចេះបងចេះខ្មែរដល់មុខទៅអញ្ចឹងមើលបងទៅក្រាក់ដងមួយឯងទៅទៅដឹងថាម៉េចទេបើនិយាយខ្លះចេះអាចតាក់ទងបានហើយមានសង្កានៅមានណាមានអាយនេះអារម្មណ៍មិនដែរដែលបានមកថតក្នុងផលិតកម្ម Repeater ក្នុងរឿងភូមិអត់មនុស្សហ្នឹងញ៉ាំអារម្មណ៍មិនដែរអារម្មណ៍ញ៉ាំហ៎បាទខ្លួនហ្នឹងខ្ញុំមិនអរថាសុបាយចិត្តសុបាយចិត្តសុបាយមែនតើហ្នឹងហើយបើឃើញថាកញ្ញារស់រាយនេះស្អាតខ្ញុំមានអារម្មណ៍ថាថ្ងៃនេះថតផ្លាច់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 ភ្នែកហ្មងແມ່ຍັງໄດ້ບານຄືນຈ້າເດີ້ເນາະເນາະຄົນຄົນອາຍຈະອັດຕອນມີນັ້ນອັດເອີໃນຄ្មែອັດອ້າຍສຽກແປຈ້ເດີ້ອັດສະໄຣຈ້ເດີ້ສໍາລັບຄົນຈິດອົ່ນຄືປານນັ້ນອັດອີ່ທໍາດາເນາະອໍອັນນີ້ຄືຊິລະບາບຂອງເກເດີ້ອໍລະບາອາຣັບອໍນາວເອຊິບຈ້າມີຄອມພິວເຕີອ້າຍເກຍຳຄາມີລະບານີ້ອໍອໍເນາະນ້ອງມີມີຍຳຄາໄດ້ເນາະໃຫ້ອືອໍຈະອືຈະບາອືຈະຈ້າຫມໍຫັ້ນໃຫ້ຝ່າຍພ្នាក់ແມ່ງເຄີຍລວມຄືຈະເປັນໃຫ້ລາວສົກຄໄມມີລະບໍາອັບສາອັບສາອໍສົກຍັງມີລະບໍາໂດຍທີ່ໂດຍທີ່ໂດຍຄະແນນນາປະໄຕການສິດພຽມີເລືອດນັ້ນຕິດເດອັບລະມນັ້ນຫາອ່າເອສະສາລະບໍາສະອາດແມ່ນສະອາດແມ່ນຈະເປັນຈະເລງນັ້ນຂ້ອຍຖ້າແມ່ຈະສດາດແມ່ສດາດເມືອລະບໍາກາຍກາຍສດາດລະເມືອຮູບຮ່າງເມືອອັນນັ້ນເດີ້ບໍ່ຄືຖ້າສະຫຼັ່ງຫນາຍມັນອາດຊິຄົນທີ່ບໍ່ໄດ້ປະຕາຫນາຍສະບາຍຈິດໄດ້ບໍ່ສົມໄດ້ຢູ່ໝູ່ຄ្មែອັນໃດອຸນນະໃຫ້ໂຕໃຫ້ໂຕມີອາກາດໃຫ້ຫັ້ນຫຍັງກ້າວ່າຖ້າມີອາກາດທາງພັດຕະກຳ Repeater ຫາມາຖອດຈະຕູລັກຄະຊິສອງສາຢູ່ໝູ່ນີ້ຄືນນີ້ອາດສົມໄດ້ບາດນະអត់អីមកអីអត់ធ្វើគេតិចសួរឈ្មោះលីនដាលីនដាឯងសង្សារមានហើយអូចប់ហើយចុះ